សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះvừaជួបគ្នាទៀតហើយនៅក្នុងនេះយើងមកមើលអំពីរឿងលុយកាក់សម្រាប់ឆ្នាំ2026ថាតើនៅក្នុងឆ្នាំ2026នេះលុយកាក់របស់បងប្អូនទាំងអស់គ្នាល្អដែរឬទេសម្រាប់ដើមឆ្នាំទៅដល់ចុងឆ្នាំដូច្នេះហើយយើងមើលពេញមួយឆ្នាំសម្រាប់រឿងលុយកាក់នៅក្នុងឆ្នាំ2026ថាតើលុយកាក់បងប្អូនទាំងអស់គ្នានៅក្នុងឆ្នាំ2026ល្អដែរឬទេឥឡូវនេះសិលការដំបូងគេនេះយើងមកសុំមើលក្នុងដើមឆ្នាំតើនៅដើមឆ្នាំ2026នេះលុយកាក់របស់អ្នកទាំងអស់គ្នាល្អដែរឬទេសូមសិលការចំនួន3សិលដើមឆ្នាំតើនៅក្នុងពាក់កណ្ដាលឆ្នាំលុយកាក់របស់បងប្អូនទាំងអស់គ្នាល្អដែរឬទេនៅក្នុងឆ្នាំ2026នេះវ៉ាវច្រើនណាស់បងប្អូនទាំងអស់គ្នាកុំតែមួយទេវ៉ាវនៅចុងឆ្នាំថាតើលុយកាក់បងប្អូនទាំងអស់គ្នាល្អដែរឬទេតើនៅចុងឆ្នាំលុយកាក់បងប្អូនទាំងអស់គ្នាល្អដែរឬទេនៅក្នុងឆ្នាំ2026នេះរួចហើយបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកមើលតែម្ដងថាតើនៅដើមឆ្នាំ2026រឿងលុយកាក់បងប្អូនទាំងអស់គ្នាល្អដែរឬទេសម្រាប់នៅក្នុងដើមឆ្នាំបងប្អូនទាំងអស់គ្នារឿងលុយកាក់របស់អ្នកគឺថាល្អនៅក្នុងហ្នឹងគឺថាអ្នកទាំងអស់គ្នាគឺជាមនុស្សដែលមានឋានៈដែលគង់វង្សផងដែរបើសិនជាអ្នកទាំងអស់គ្នាជាមនុស្សស្រីទៀតគឺថាឋានៈលុយកាក់បងប្អូនទាំងអស់គ្នាអាចនឹងថានឹងមានភាពគង់វង្សហើយក៏មានភាពជោគជ័យនៅក្នុងការតំណែងនៃមុខជំនួញរបស់បងប្អូនទាំងអស់គ្នាផងដែរដូច្នេះហើយអានថាបើសិនជាអ្នកទាំងអស់គ្នាផ្ទាល់គឺជាមនុស្សប្រុសគឺអានថាអ្នកទាំងអស់គ្នាអាចនឹងទទួលបានផលប្រយោជន៍ពីមនុស្សស្រីផ្ដល់ឲ្យអ្នកទាំងអស់គ្នាដូចនេះហើយនៅក្នុងនេះគឺល្អទេសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងដើមឆ្នាំ2026អ្នកទាំងអស់គ្នាអាចនឹងទទួលបានឋានៈលុយកាក់ដែលគង់វង្សហើយក៏មានភាពជោគជ័យនៅក្នុងមុខរបរនៃជំនួញរបស់បងប្អូនទាំងអស់គ្នាផងដែរដូច្នេះហើយគឺល្អអានថានៅក្នុងដើមឆ្នាំអ្នកទាំងអស់គ្នាអាចជាមនុស្សដែលមានក្រុមហ៊ុននៅក្នុងដៃឬក៏មានមុខរបរនៅក្នុងដៃគឺ2ទៅ3ឯណោះជាហេតុធ្វើឲ្យអ្នកទាំងអស់គ្នាមានឱកាសខ្ពស់ក្នុងការទទួលបានភាពជោគជ័យនៅក្នុងមុខរបរឬក៏មុខជំនួញរបស់បងប្អូនទាំងអស់គ្នាដូច្នេះហើយគឺល្អមែនតើសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងដើមឆ្នាំ2026ពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់របស់អ្នកចំណែកនៅក្នុងពាក់កណ្ដាលឆ្នាំវិញគឺថាសម្រាប់ពាក់កណ្ដាលឆ្នាំបងប្អូនទាំងអស់គ្នាគឺចង់ឲ្យអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នវិញសម្រាប់នៅក្នុងពាក់កណ្ដាលឆ្នាំ2026គឺថាលុយកាក់បងប្អូនទាំងអស់គ្នាគឺអត់សូវល្អទេសម្រាប់ស្ថានភាពអ្វីដែលពិសេសចង់ឲ្យអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នជាមួយនឹងលុយបងប្អូនទាំងអស់គ្នាបើសិនជាមានការធ្វើអ្វីមួយចូលពិនិត្យវិច័យឲ្យបានច្បាស់លាស់ពីព្រោះនៅក្នុងហ្នឹងគឺថាបងប្អូនទាំងអស់គ្នាអាចនឹងថាមានការខាតបង់មួយចំនួនដែលកើតឡើងសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមិនបានត្រិះរិះពិចារណាឲ្យបានច្បាស់លាស់ហើយអ្វីជាពិសេសទៀតអន្តរមានរបស់ជាទីមានរបស់ដែលមានតម្លៃអីហ្នឹងគឺចង់ឲ្យអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នដូចគ្នាអ្វីដែលសំខាន់នៅក្នុងពាក់កណ្ដាលខែនៅក្នុងពាក់កណ្ដាលឆ្នាំ2026គឺចង់ឲ្យអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នជាមួយនឹងរឿងលុយកាក់របស់បងប្អូនទាំងអស់គ្នាមិនថាតិចឬក៏ច្រើនទេចូលប្រុងប្រយ័ត្នផងជាទ្រព្យសម្បត្តិក៏ដោយគឺចង់ឲ្យអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នពីព្រោះនៅក្នុងនេះគឺថាយើងអត់ដឹងថានៅក្នុងហ្នឹងជារឿងល្អឬក៏មិនល្អសម្រាប់បងប្អូនទាំងអស់គ្នាទេប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាធ្លាប់ឆ្លងកាត់ជាមួយនឹងទុក្ខលំបាកនៃរឿងលុយកាក់ជាយូរមកហើយណាគឺថានៅក្នុងពាក់កណ្ដាលឆ្នាំហ្នឹងគឺទុក្ខលំបាកទាំងអស់ហ្នឹងនឹងរលាយឬក៏នឹងចាក់ផុតពីរឿងលំបាកទាំងអស់ហ្នឹងហើយអានថាធ្វើឲ្យអ្នកទាំងអស់គ្នាមានការរីកចម្រើនឡើងវិញនេះក្នុងនេះគឺមានន័យបែបហ្នឹងបើសិនជាអ្នកទាំងអស់គ្នានឹងធ្លាប់ឆ្លងកាត់ជាមួយនឹងទុក្ខលំបាកនៃរឿងលុយកាក់រួចហើយ
ដូចនេះហើយអនុថានៅក្នុងពាក់កណ្ដាលឆ្នាំ2026រឿងលុយកាក់ដែលមានការលំបាកទាំងឡាយនឹងបានរួចផុតទៅរករឿងល្អវិញសម្រាប់បងប្អូនទាំងអស់គ្នាដែលទាំងអស់គ្នានឹងទទួលបានផ្លូវថ្មីដែលល្អប្រសើរសម្រាប់បងប្អូនទាំងអស់គ្នាសម្រាប់រឿងលុយកាក់បងប្អូនទាំងអស់គ្នានៅក្នុងពាក់កណ្ដាលឆ្នាំ2026ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ធ្លាប់ជួបនៅបញ្ហារឿងលុយកាក់ទេចង់ឲ្យអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នផងដែរពីព្រោះនៅក្នុងហ្នឹងគឺមានទាំងរឿងល្អនិងមិនល្អបើសិនជាអ្នកទាំងអស់គ្នាធ្លាប់ជួបបញ្ហានៃការលំបាកហើយគឺអ្នកទាំងអស់គ្នានឹងមានការផ្លាស់ប្ដូររួចផុតចាកទុក្ខនៃការលំបាកទាំងអស់ហ្នឹងដូច្នេះហើយនឹងទទួលបានរឿងល្អសម្រាប់អ្នកទាំងអស់គ្នាវិញនៅក្នុងពាក់កណ្ដាលឆ្នាំ2026ចំណែកនៅចុងឆ្នាំ2026វិញគឺថាល្អសម្រាប់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយរឿងលុយកាក់គឺអនុថាលុយកាក់បងប្អូនទាំងអស់គ្នាគឺមានភាពល្អអ្នកទាំងអស់គ្នានឹងទទួលបានលុយកាក់តាមអ្វីដែលអ្នកទាំងអស់គ្នាមានការកំណត់ទុកអ្នកទាំងអស់គ្នានឹងមានជីវិតរស់នៅបែបសុខសប្បាយមានភាពគ្រប់គ្រាន់គ្រប់ផ្នែកគង់វង្សហើយនឹងទទួលបានជោគលាភធំដុំចូលមកក្នុងជីវិតអ្នកទាំងអស់គ្នានៅក្នុងចុងឆ្នាំ2026នឹងផងដែរឬក៏អាចនិយាយបានថាបំណុលទាំងអស់នឹងត្រូវបានបញ្ចប់នៅក្នុងចុងឆ្នាំ2026សម្រាប់បងប្អូនទាំងអស់គ្នាដូច្នេះហើយគឺល្អមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាគ្រាន់តែថាស្ថានភាពជីវិតបងប្អូនទាំងអស់គ្នាគឺថាមានការជួបទុក្ខលំបាកមុនទើបអ្នកទាំងអស់គ្នាទទួលបានភាពជោគជ័យតាមក្រោយដូច្នេះហើយនៅក្នុងពាក់កណ្ដាលឆ្នាំនេះគឺអាចនឹងថាអ្នកទាំងអស់គ្នារៀងមានការលំបាកនៅក្នុងរឿងលុយកាក់ប៉ុន្តែបានរួចផុតពីទុក្ខលំបាកទាំងអស់នឹងហើយនៅចុងឆ្នាំអ្នកទាំងអស់គ្នានឹងទទួលបានលទ្ធផលល្អពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់និងទទួលបានជីវិតដែលរស់នៅសុខសប្បាយគ្រប់ផ្នែកតែម្ដងហើយមានភាពគង់វង្សសម្រាប់បងប្អូនទាំងអស់គ្នាទៀតអ្វីជាពិសេសនឹងទទួលបានលាភដ៏ធំដុំចូលមកក្នុងជីវិតអ្នកទាំងអស់គ្នាផងដែរហើយបើសិនជាមានបំណុលគឺថាបំណុលទាំងឡាយទាំងពួងគឺនឹងត្រូវបានបញ្ចប់នៅក្នុងឆ្នាំ2026នៅក្នុងចុងឆ្នាំនឹងផងដែរដូច្នេះហើយសរុបសេចក្តីមកថាតើនៅក្នុងឆ្នាំ2026រឿងលុយកាក់បងប្អូនទាំងអស់គ្នាល្អដែរឬទេសម្រាប់នៅក្នុងដើមឆ្នាំគឺល្អសម្រាប់បងប្អូនទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចនឹងមានភាពជោគជ័យនៅក្នុងមុខជំនួញនៃអាជីពការងារឬក៏មុខជំនួញលុយកាក់បងប្អូនទាំងអស់គ្នាផងដែរហើយមិនត្រឹមតែប៉ុណ្ណោះអាចថានៅក្នុងដៃបងប្អូនទាំងអស់គ្នាផ្ទាល់មានមុខរបរ2ទៅ3សម្រាប់អ្នកដូច្នេះហើយអាចនឹងមានឱកាសខ្ពស់ក្នុងការទទួលបានភាពជោគជ័យក្នុងរឿងលុយកាក់មែនទែននៅក្នុងដើមឆ្នាំចំណែកនៅក្នុងពាក់កណ្ដាលឆ្នាំវិញរឿងទុក្ខលំបាកនៃរឿងលុយកាក់ទាំងឡាយទាំងពួងគឺថាអ្នកទាំងអស់គ្នានឹងបានបញ្ចប់អ្នកទាំងអស់គ្នានឹងបានរួចទុក្ខរួចទោសជាមួយនឹងរឿងលុយកាក់ដែលអ្នកទាំងអស់គ្នាធ្លាប់ជួបបញ្ហានៅពេលកន្លងមកហើយមិនត្រឹមតែប៉ុណ្ណោះអានថានៅក្នុងចុងឆ្នាំ2026សម្រាប់បំណុលទាំងឡាយទាំងពួងនឹងត្រូវបានបញ្ចប់ផងដែរហើយមិនត្រឹមតែប៉ុណ្ណោះទៀតនឹងទទួលបានលុយកាក់ចូលមកសម្រាប់បងប្អូនទាំងអស់គ្នាមួយចំនួនធំធ្វើឲ្យជីវិតបងប្អូនទាំងអស់គ្នាមានភាពសម្បូរសប្បាយមានភាពគង់វង្សគ្រប់ផ្នែកដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានភាពសប្បាយចិត្តខ្លាំងមែនទែននៅក្នុងចុងឆ្នាំ2026ដែលពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់របស់អ្នកដូច្នេះហើយនេះគឺលុយកាក់សម្រាប់បងប្អូនទាំងអស់គ្នានៅពេញមួយឆ្នាំ2026តាំងដើមឆ្នាំពាក់កណ្ដាលឆ្នាំនិងចុងឆ្នាំដូច្នេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពីអត្ថន័យនៃវីដេអូមួយនេះអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលចូលតាមដានទស្សនានៅវីដេអូនេះជូនពរឲ្យបងប្អូនទាំងអស់គ្នាជោគជ័យក្នុងរឿងការងាររឿងលុយកាក់និងរឿងស្នេហារបស់បងប្អូនទាំងអស់គ្នាផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតចាអរគុណ